ជាបន្តយើងបកចូលមកក្នុងវិស័យអចលនទ្រព្យវិញយើងទៅមើលអំពីកិច្ចសហការគ្នារវាងអង្គការចំនួន2ដែលធ្វើយ៉ាងណាដើម្បីផ្ដល់ជាអត្ថប្រយោជន៍សម្រាប់ប្រជាពលរដ្ឋកម្ពុជាដែលមានលទ្ធភាពអាចជាវបានផ្ទះតម្លៃសមរម្យសម្រាប់គម្រោងអភិវឌ្ឍន៍ថ្មីៗជាបន្តបន្ទាប់កម្មវិធីអភិវឌ្ឍន៍របស់អង្គការសហប្រជាជាតិហៅកាត់ថា UNDP និងអង្គការសហប្រជាជាតិដើម្បីអភិវឌ្ឍឧស្សាហកម្មហៅកាត់ថា UNIDO បានចុះហត្ថលេខាលើអនុសារណៈយោគយល់គ្នាជាមួយនឹងក្រុមហ៊ុន World Bridge Group លើគម្រោងលំនៅឋានតម្លៃសមរម្យដែលនឹងផ្ដល់អត្ថប្រយោជន៍ជាច្រើនសម្រាប់អ្នករស់នៅក្នុងគម្រោងផ្ទះតម្លៃសមរម្យដែលវិនិយោគនៅតំបន់តាខ្មៅខេត្តកណ្ដាលក្រៅអំពីគម្រោងលំនៅឋានតម្លៃសមរម្យនេះកម្មវិធីនេះក៏មានការចុះ MOU ទៅលើគម្រោងគ្រប់គ្រងរថយន្តដឹកជញ្ជូនបៃតងនិងការអភិវឌ្ឍបណ្ដុំសហគ្រាសធុនតូចនិងមធ្យម SME លោកអង្គញាសិរិទ្ធីអគ្គនាយកក្រុមហ៊ុន World Bridge Group បានឲ្យដឹងថាការអភិវឌ្ឍនិងការរីកចម្រើនសេដ្ឋកិច្ចកម្ពុជាត្រូវធ្វើឡើងប្រកបដោយចីរភាពនិងផ្ដល់ផលវិជ្ជមានសម្រាប់សង្គមការធ្វើឲ្យការរស់នៅរបស់ប្រជាជនក្នុងគម្រោងលំនៅឋានមានតម្លៃសមរម្យកាន់តែល្អប្រសើរនឹងធានាបាននូវការអភិវឌ្ឍប្រកបដោយចីរភាពសម្រាប់សហគមន៍ក៏ដូចជាប្រទេសជាតិទាំងមូលលោក Nick Beresford នាយកអង្គការ UNDP ប្រចាំនៅកម្ពុជាបានមានប្រសាសន៍ថាការចុះអនុសារណៈជាមួយក្រុមហ៊ុន World Bridge Group នៅពេលនេះគឺដើម្បីជំរុញការវិនិយោគប្រកបដោយចីរភាពនៅក្នុងវិស័យនានាដែលមានឥទ្ធិពលលើសង្គមនិងសេដ្ឋកិច្ចកម្រិតខ្ពស់លោកបន្តថាការបន្តភាពជាដៃគូនេះជាជំហានដ៏សំខាន់ដើម្បីឈានទៅសម្រេចគោលដៅអភិវឌ្ឍដោយចីរភាពត្រឹមឆ្នាំ2030សូមជម្រាបថាអង្គការ UNIDO មើលឃើញថាវិស័យសហគ្រាសធុនតូចនិងមធ្យម SME នៅកម្ពុជាមានភាពរាំងស្ទះមួយចំនួននៅឡើយដូចជាកង្វះខាតព័ត៌មានទីផ្សារនិងបច្ចេកវិទ្យាសមត្ថភាពបុគ្គលិកធម្មពលអគ្គិសនីថ្លៃនិងបញ្ហាជាច្រើនទៀតអង្គការមួយនេះបានចុះកិច្ចព្រមព្រៀងផងដែរដើម្បីជួយទៅលើវិស័យ SME នៅកម្ពុជាឲ្យកាន់តែប្រសើរឡើង